សន្តរមូអល ជាចៅអធិការថ្ងៃទី19ខែមិថុនាលោករមូអល បានកើតក្នុងត្រកូលគ្រួសារអភិជនក្នុងពាក់កណ្ដាលសតវត្សទី10គឺឆ្នាំ950នៅទីក្រុងរ៉ាវេណាក្នុងជីវិតរបស់លោកគឺពោពេញដោយភាពសប្បាយរីករាយនិងសម្បូរបែបលោកមិនដែលរវីរវល់ក្នុងរឿងសាសនាឡើយព្រមទាំងមានចិត្តអត់ធ្មត់តិចតួចបំផុតតែក្រោយមកលោកក៏មានចំណាប់អារម្មណ៍យ៉ាងខ្លាំងចំពោះជីវិតដ៏សាមញ្ញរបស់អ្នកបួសដែលពោពេញដោយភាពស្រស់ស្អាតពីធម្មជាតិព្រមទាំងមានបទពិសោធន៍ស្មងស្មាតទៀតផងលោកមិនគ្រាន់តែមើលឃើញភាពស្រស់ស្អាតឬភាពស្ងប់ស្ងាត់តែប៉ុណ្ណោះនោះទេក៏ប៉ុន្តែទស្សនវិជ្ជាទាំងនោះបានជំរុញឲ្យលោកមានបំណងប្រាថ្នាចង់ចូលរួមក្នុងជីវិតជាអ្នកបួសទៀតផងនៅពេលលោករ៉ូម៉ូអាល់មានអាយុ20ឆ្នាំលោកបានឃើញឪពុករបស់លោកបានសម្លាប់សាច់ញាតិរបស់លោកព្រោះតែទ្រព្យសម្បត្តិលោកបានស្អប់ខ្ពើមនឹងទង្វើនេះជាខ្លាំងលោកបានសម្រេចចិត្តទៅអារាមនៃសន្តៈអាប៉ូលីណារីសរយៈពេល40ថ្ងៃដើម្បីទទួលស្គាល់កំហុសនិងអង្វរព្រះជាម្ចាស់លើកលែងទោសជំនួសឪពុករបស់លោកអស់រយៈពេល40ថ្ងៃនេះហើយបាននាំឲ្យលោករ៉ូម៉ូអាល់ស្ដាប់ឮសំឡេងត្រាស់ហៅជាឧបចិត្តយ៉ាងពិតប្រាកដលោកជ្រើសរើសរបៀបរស់នៅបែបជីវិតស្មឹងស្មាតហើយក៏ជាផ្នែកមួយដែលជំរុញឲ្យលោកបង្កើតក្រុមគ្រួសារមួយដែលរស់នៅក្នុងភាពស្មឹងស្មាតពីទោសកំហុសរបស់ខ្លួនដោយមិនអនុញ្ញាតឲ្យចេញពីអារាមនៃសន្តៈអាប៉ូណាទ្រីសឡើយដែលវិន័យនេះតឹងរឹងពេកនាំឲ្យមានបុព្វចិត្តមួយចំនួនមិនសប្បាយចិត្តលោករ៉ូម៉ូអាល់បានចាកចេញពីទីក្រុងរ៉ាវេណាឆ្ពោះទៅទីក្រុងវីនិកហើយលោកបានទទួលការណែនាំពីបព្វជិតម៉ារីណូសលោកទាំងពីរនេះហើយបានធ្វើដំណើរលើកទឹកចិត្តដល់លោកសេឡានិងមេដឹកនាំនយោបាយជនជាតិវីនិកដែលក្រោយមកអ្នកទាំងនោះបានក្លាយជាសន្តបុគ្គលផងដែរនៅពេលលោកសេឡាចូលរួមជាមួយក្រុមគ្រួសារបព្វជិតបេណេឌិកនៅប្រទេសបារាំងលោករ៉ូម៉ូអាល់បានដើរតាមលោកនិងរស់នៅជាមួយលោកអស់រយៈពេល5ឆ្នាំក្នុងពេលនោះឪពុករបស់លោករ៉ូម៉ូអាល់បានកែប្រែចិត្តគំនិតនឹងបានចូលរួមជាបព្វជិតលោករ៉ូម៉ូអាល់បានត្រឡប់ទៅប្រទេសអ៊ីតាលីវិញដើម្បីជួយឪពុកឲ្យស្វែងយល់និងតស៊ូក្នុងជីវិតនៃការត្រាស់ហៅលោករ៉ូម៉ូអាល់បានធ្វើដំណើរទៅព្រះសហគមន៍នានាពាសពេញប្រទេសអ៊ីតាលីក្នុងឆ្នាំ2012លោករ៉ូម៉ូអាល់បានបង្កើតនិងកែតម្រង់អារាមប្រមាណជា700អារាមនៅក្នុងឆ្នាំដដែលនោះដីមួយកន្លែងឈ្មោះថាហ្គាមែលដូលីស្ថិតនៅក្នុងភូមិភាគអារីโซត្រូវបានប្រគល់ឲ្យលោករ៉ូម៉ូអាល់ដើម្បីសាងសង់អារាមកាមែលដូលីសេលោកបានចាប់អារម្មណ៍រាល់បញ្ហាក្នុងព្រះសាគមនៅពេលនោះដូចជាការប្រកាសដំណឹងល្អជាដើមសប្តាហ៍ថ្ងៃនេះក្រុមបព្វជិតកាមែលដូលីសេជាមជ្ឈមណ្ឌលដែលមានជីវិតរស់រវើកក្រុមនេះមានគោលដៅកែច្នៃភាពអន់ថយរបស់ជីវិតបព្វជិតលោកតែងតែរំលឹកតាមពាក្យប្រៀនប្រដៅរបស់ព្រះយេស៊ូវគ្រីស្ទអ្នកណាមិនលះបង់ខ្លួនឯងអ្នកនោះមិនអាចធ្វើជាសាវករបស់ខ្ញុំបានទេលោកបានស្លាប់នៅក្នុងអារាមនៅថ្ងៃទី19ខែមិថុនាឆ្នាំ2027នៅរ៉ាវេណាហើយឆ្នាំ1582សម្តេចបាប Gregor ទី13បានតែងតាំងលោកជាសន្តបុគ្គលចូលរិគិតតើយើងស្វែងរកអ្វីជាគោលដៅក្នុងជីវិតរបស់យើងសន្តរូម៉ូអាល់មិនទទួលកិត្តិយសព្រោះជាឱកាសដែលនាំឲ្យគាត់វង្វេងតាមគំនិតលោកីតើយើងបម្រើតាមវិន័យរបស់ព្រះយេស៊ូវមានន័យយ៉ាងដូចម្តេចចូលអធិដ្ឋានសូមឲ្យសន្តៈរ៉ូម៉ូអាល់ជួយយើងខ្ញុំរកពេលវេលាយ៉ាងជិតស្និទ្ធជាមួយព្រះយេស៊ូវជាពិសេសនៅពេលអធិដ្ឋានសូមឲ្យគំរូរបស់លោកជួយឲ្យយើងខ្ញុំចេះលះបង់ខ្លួនឯងជាពិសេសដើម្បីដើរតាមព្រះអង្គផង